ឲ្យតែគេនិយាយអំពីការរកស៊ីការលក់ដូរមានមនុស្សជាច្រើនដែលទៅជែកគ្នាថាតើគួរលក់អ្វីហើយទីផ្សារមានអ្វីខ្លះដែលគេមិនទាន់លក់ស្អីក៏មានស្អីក៏មានមិនដឹងថាគួរលក់អ្វីឲ្យដាច់នោះទេខ្ញុំឃើញអ្នកលក់ជាច្រើននៅក្នុងស្រុកខ្មែរមានរឿងអភ័ព្វមួយគឺលក់តាមគ្នាគេលក់ខោអាវដាច់រត់ទៅលក់ខោអាវគេលក់គ្រឿងអលង្ការគ្រឿងសម្អាងដាច់រត់ទៅលក់គ្រឿងអលង្ការគ្រឿងសម្អាងពលគឺរត់ចុះរត់ឡើងដោយត្រីចង្វាហើយនៅទីបំផុតក៏រកមិនឃើញថាតើខ្លួនឯងនឹងច្បាស់ជាមួយនឹងការងារមួយណាខ្លួនឯងនឹងមានកម្លាំងនៅក្នុងផ្នែកមួយណានៃការលក់ធាតុពិតនៅក្នុងការលក់គឺជាការមើលឱកាសនិងចេះបង្កើតឱកាសនៅក្នុងទីផ្សារជាទូទៅនៅក្នុងទីផ្សារមួយមានមនុស្សមើលឃើញមិនដូចគ្នាទេអ្នកខ្លះក៏មើលឃើញឱកាសលក់នេះហើយអ្នកខ្លះទៀតក៏មើលឃើញឱកាសលក់នោះទៅតាមសមត្ថភាពនិងភាពវៃឆ្លាតរបស់ខ្លួននៅក្នុងការលក់មានមនុស្សជាច្រើនបានចោទជាសំណួរមកកាន់ Business Cambodia ថាហេតុអ្វីបានជាមនុស្សមួយចំនួនជោគជ័យនៅក្នុងការលក់ចុះហេតុអីបានជាខ្ញុំលក់មិនដូចគេហើយតើគេមានអាថ៌កំបាំងអីទៅឥឡូវសូមស្ដាប់រឿងទាំងពីរខាងក្រោមនេះសិនស្ដីអំពីការចេះមើលឱកាសទីផ្សារអ្នកលក់ស្បែកជើងនៅលើកោះ Hawaii ដែលមានក្រុមហ៊ុនផលិតស្បែកជើងមួយនៅក្នុងប្រទេសមិចស៊ីកូបានបញ្ជូនមនុស្សចំនួន2នាក់ឲ្យទៅលក់ស្បែកជើងនៅលើកោះអច្ឆរិយាលមួយនៅក្នុងប្រជុំកោះ Hawaii នៅលើកោះនោះមានប្រជាជនទាំងចាស់ទាំងក្មេងគឺដើរដោយជើងទទេពលគឺគ្មានស្បែកជើងពាក់នោះទេអ្នកលក់ទី1បានទៅដល់កោះនោះជាលើកដំបូងហើយក៏បានឃើញប្រជាជនមួយក្រុមកំពុងតែដើរលើឆ្នេរខ្សាច់ដោយជើងទទេអ្នកលក់ទី1ឃើញដូចនេះក៏ត្រឡប់មកក្រុមហ៊ុនវិញហើយក៏រីកាឲ្យថៅកែថាលោកថៅកែមនុស្សនៅលើកោះនោះមិនពាក់ស្បែកជើងទេខ្ញុំជួបមនុស្សជាង100នាក់នៅលើកោះនោះគ្មាននរណាពាក់ស្បែកជើងនោះទេហើយបើយកស្បែកជើងទៅលក់នៅទីនោះក៏លក់មិនដាច់ដែរថ្ងៃបន្ទាប់ថៅកែក៏បានបញ្ជូនអ្នកលក់ទី2ឲ្យទៅម្ដងអ្នកលក់ទី2ជន់ដល់ដីកោះនោះភ្លាមគាត់ក៏បានដោះស្បែកជើងចេញហើយក៏ដើរនៅលើកោះនោះដើរបាន10ជំហានគាត់មុតបន្លាផងដីខ្សាច់ក្តៅផងឈឺជើងផងដែលធ្វើឲ្យគាត់យល់ច្បាស់ពីទុក្ខលំបាករបស់អ្នករស់នៅលើកោះនោះបន្ទាប់មកទៀតគាត់ក៏បានទៅជួបជាមួយនឹងមនុស្សនៅក្នុងភូមិដោយគាត់ពាក់ស្បែកជើងក្រុមហ៊ុនរបស់គាត់នៅនឹងជើងដែលធ្វើឲ្យមនុស្សនៅលើកោះនោះសម្លឹងបណ្ដាក់ភ្នែកមួយសន្ទុះក្រោយមកអ្នកលក់គាត់ដើរចូលទៅជិតវងមនុស្សទាំងនោះគាត់ឃើញបរិសម្នាក់ដែលមានជើងសុតតែដំបៅគាត់ក៏សួរទៅបរិសនោះថាតើឈឺទេបរិសនោះបានឆ្លើយថាវាឈឺខ្លាំងណាស់អ្នកលក់ក៏បានតបទៅវិញថាខ្ញុំមានរបស់មួយដែលអាចជួយអ្នកបានហើយអ្នកគ្រាន់តែចំណាយ10ដុល្លារប៉ុណ្ណោះអ្នកនឹងឈប់ឈឺជើងជារៀងរហូតពេលនោះអ្នកលក់បានឲ្យស្បែកជើងទៅកាន់ពួកគេសាកល្បងពាក់ដំបូងពិបាកពាក់ណាស់តែអ្នកលក់រូបនេះក៏បានឲ្យពួកគេដើរជាន់បន្លាដើរជាន់ភ្លើងដើរជាន់ដីខ្សាច់ជាដើមតែជើងរបស់ពួកគេនៅតែគ្មានបញ្ហាដូចមុនពេលនោះមនុស្សនៅលើកោះសប្បាយចិត្តហើយក៏នាំគ្នាទិញស្បែកជើងពីបរិសនោះកន្លងទៅ2ថ្ងៃបរិសនោះបានត្រឡប់មកកាន់ក្រុមហ៊ុនវិញរួចប្រាប់ទៅតកែថានៅលើកោះនោះគ្មានស្បែកជើងពាក់នោះទេហើយសូមលោកតកែបញ្ជាឲ្យគេផលិតស្បែកជើងបន្ថែមចំនួន 2,000 គូទៀតដើម្បីខ្ញុំយកទៅលក់ឲ្យមនុស្សនៅលើកោះនោះនេះហើយគឺជាមូលហេតុដែលធ្វើឲ្យអ្នកលក់មួយចំនួនលក់ដាច់ជាងអ្នកសាកគិតទៅមើលថាទិដ្ឋភាពដូចគ្នា 100% បញ្ហាដូចគ្នា 100% តែហេតុអ្វីបានជាអ្នកលក់ទី1បរាជ័យហើយអ្នកលក់ទី2បែរជាជោគជ័យទទួលបានការលក់រហូតដល់ស្បែកជើង 2,000 គូអ្នកលក់ដាច់ត្រូវតែស្គាល់បញ្ហាភ្ញៀវឲ្យច្បាស់មើលស្ថានភាពឲ្យច្បាស់ហើយរកច្រកចូលទៅដោះស្រាយឲ្យចំគោលដៅទើបអ្នកជាអ្នកលក់ឧបកែបំផុតនៅក្នុងទីផ្សារ